ទោះស្ដីពុកម៉ែបងប្អូនបាទថ្ងៃនេះជួបជាមួយខ្ញុំបាទទេហើយបាទពុកគុកវីដេអូហូរទឹកមាត់បាទថ្ងៃនេះរកអីមិនបានបាទឬអស់លុយទិញម្ហូបបាទខ្ញុំស្អីក្រៅពីទិញអឹងជំនីជូបពីមកមកហៀងមកបាទអឹងមីជូបបាទឆ្ងោចលក់ទៀតហើយបាទមានអីក្រៅពីជូបទៀតមាត់ទេបាទអត់ចាំបាច់និយាយច្រើនចាត់ការយកតែម្ដងនេះបាទផុយអ៊ូបងI'm low.ยอมเต้
Tao luôn đất đây. Thằng nhiều chết. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.